រមតីស្អាតខ្លាំងពេកដូចតារាដល់ថ្នាក់ម្ដាយសរសើរនោមគ្នាស្នើសុំខាងសាលាឲ្យកាលពីពេលថ្មីថ្មីនេះរឿងរ៉ាវថាអំពីអ្នកគ្រូមតីម្នាក់ដែលបង្រៀននៅឯសាលារៀនមួយកន្លែងក្នុងប្រទេសចិនបានបង្កឲ្យមានការចាប់អារម្មណ៍ជាខ្លាំងនៅលើបណ្ដាញអ៊ីនធឺណិតដោយសារតែសម្រស់ដ៏ស្រស់ស្អាតរបស់នាង ការ២ថ្មីថ្មីនេះរឿងរាវអំពីអ្នកគ្រូមតីម្នាក់ដែលបង្រៀននៅឯសាលារៀនមួយកន្លែងនៅក្នុងប្រទេសចិនចាបានបង្កឲ្យមានការចាប់អរំជាខ្លាំងនៅលើបណ្ដាញអ៊ីនធឺណិតដែលសាតែសម្រាប់ដល់ស្រស់ស្អាតរបស់នាងចាចេះដ ਾਇ អ្នកគ្រូមតីមិនបញ្ចេញឈ្មោះចាបានមានសម្រាប់យ៉ាងស្រស់ស្អាតចាដែរមហាជនបានប្រໂດចនាងទៅនឹងតារាដ៏ល្បីគឺអេនជេឡាបេប៊ី ចា៎ហើយចំពោះភាពស្ស្អាតនេះបានធ្វើឲ្យបរៈបរៈដែលជាឪពុករបស់សសរមានភាពជ្រួលជ្រើមក្នុងការទៅទទួលកូនកូនចេញពីសាលារៀនចា៎នឹងធ្វើឲ្យក្រមសិត្រីជាម្ដាយហាក់មិនពេញចិត្តដល់ថ្នាក់រួមអតិគ្នាស្នាសុំឲ្យខាងសាលាបញ្ឈប់អ្នកគ្រូពីការងារនេះផងដែរចា៎យ៉ាងណាមិញបើទូបីជាយ៉ាងណាក៏ដោយខាងសាលាមិនបានចា៎អើពើនឹងសំណើរបស់ក្រមម្ដាយ របស់សិស្សទាំងអស់ឡើយដែលសារតែគ្មានផលណាមួយត្រូវបញ្ចុះទេទន្ទឹមនឹងនេះមហាជនចាំមួយចំនួនបានលើកឡើងថាក្រមសិត្រីជាម្ដាយគួរតែគ្រប់គ្រងប дый ប дый ឲ្យបានល្អជាជាងទៅវិប្រហារលឺអ្នកគ្រូគណៈមួយចំនួនទៀតមានមនុស្សច្រើនចាំមានមនុស្សច្រើនពេកហើយដែលច្រណែននិងស្រអស់អ្នកគ្រូផងដែរ ចាសប្រិយមិត្តដែលស្តាប់ទីក្រុំនិងជាទីមេត្រីចាសសម្រាប់អបអរនេះដែរក៏សូមប្រចាំតែត្រឹមប៉ុណ្ណឹងចាសជួបគ្នានៅវីដេអូក្រោយៗទៀតផងដែរចាសសូមអរគុណសូមគោរពលា